ចាសសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំរំប្រិយមិត្តជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថានាយចើមចាប់ប្រាប់3លើឆាកតន្ត្រីអ្នកទស្សនាផ្ទាល់ហូកញ្ជ្រៀវតែម្ដងចាលោកអ្នកពិតជាបានស្គាល់ហើយថាតារាចម្រៀង Sunday គឺនាយចើមទើបតែទទួលបានការល្បីល្បីពេញបណ្ដាសង្គម Facebook នៅរឿងអាស្រូវមួយចំនួនតាក់ទងទៅនឹងរឿងរ៉ាវស្នេហាឆាបញែញងសងសាគេក្រោយមកមានរឿងឡើងចាឆាកតន្ត្រីប្រគំកម្មវិធីឆ្លងឆ្នាំចាសសន្ទោប៉ុនសមុទ្រនៅឯកម្ពុជាមានរឿងថាចាសាយសម្បត្តិសាយសម្ពុតរបស់វិរៈនេះឥឡូវនេះយ៉ាងម៉េចទៀតហើយនេះចើមបានចាប់រ៉ាប៊ី3លើឆាកតន្ត្រីធ្វើឲ្យទស្សនិកជនហូកញ្ជ្រៀវទៀតហើយដើម្បីឲ្យជ្រាបកាន់តែច្បាស់ពីរឿងរ៉ាវតាក់ទងទៅនឹងរឿងរ៉ាវរបស់នេះចើមសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទ Channel ខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រិយមិត្តជួយSubscribe និង Like ឲ្យ Channel ខ្ញុំម្នាក់មួយផងចា៎កម្មវិធីប្រគំតន្ត្រីឆ្លងឆ្នាំរបស់ភេទជ្ជៈ Boostrong បានរៀបចំនៅខេត្តបាត់ដំបងដែលមានការចូលរួមពីសំណាក់តារាល្បីល្បីក្នុងប្រទេសនិងមានការចូលរួមយ៉ាងច្រើនកុះកពីបងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តបាត់ដំបងកាលពីពេលយប់មិញនេះក្នុងនោះផងដែរស្រាប់តែពេលដែលជាវគ្គកញ្ញារ៉ាប៊ីកំពុងតែច្រៀងបាន3បទហើយស្រាប់តែនេះជើមលិចមុខលើឆាកពីក្រោយរ៉ាប៊ីនិង3ចាបិចបោចលេងពាកសំដីធ្វើឲ្យរ៉ាប៊ីទ្រាំមិនបានក៏ច្រៀងបទប្រុសអីក៏ព្រើលមួយបទដាក់នេះជើមផ្អើលទៀតហើយទស្សនិកជនផ្ទាល់បោះសំឡងមើលមិនដាក់ភ្នែកតែម្ដងដោយសំណើចអាក់ក្អាយនៅមុខឆាកតន្ត្រីBoostrong ដងស្ទឹងសង្កែឆ្នាំថ្មីទោះបីជាយ៉ាងណានាយចើមនិងរ៉ាប៊ីក៏បានលើកដៃសុំទោសដល់បងប្អូនទស្សនិកជនទាំងអស់ដែលបានចាលើកឡើងថានេះគ្រាន់តែជាការសម្ដែងលេងដើម្បីចង់ឲ្យបងប្អូនសប្បាយតែប៉ុណ្ណោះពេលដែលលេងសើចជាមួយនឹងគ្នានេះស្រាប់តែនាយចើមចាលើកបីត្រកងរ៉ាប៊ីយ៉ាងចាស់ភ្ញាក់ផ្អើលរ៉ាប៊ីត្រៀមខ្លួនសឹងតែមិនទាន់ធ្វើឲ្យទស្សនិកជនហូកញ្ជ្រៀវបែបនេះគឺជាការសម្ដែងលេងដើម្បីពង្រឹងអារម្មណ៍ក៏ដូចជាញ៉ាំបរិយាកាសរបស់ទស្សនិកជនឲ្យកាន់តែសប្បាយនិងមានភាពការហូកញ្ជ្រៀវរួមចាក្នុងការប្រគំតន្ត្រីឆ្លងឆ្នាំនេះប៉ុន្តែរ៉ាប៊ីហាក់ដូចជាផ្លែទឹកមុខបន្តិចដែរព្រោះនាងមិនបានត្រៀមខ្លួននោះឡើយចាដូច្នេះអត្ថបទព័ត៌មានតកតឹងទៅនឹងរឿងរ៉ាវរបស់នាយចើម3ត្រកងរ៉ាប៊ីលើឆាកធ្វើឲ្យផ្ទុះចាការហូកញ្ជ្រៀវពីទស្សនិកជនគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel យើងខ្ញុំទៀតសូមប្រិយមិត្តជួយSubscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា